អង្គញាបណ្ឌិតគឹមហៀងប្រកាសផ្ដល់ការលើកទឹកចិត្តពិសេសដល់ភ្នាក់ងារនិងបុគ្គលិកពេញម៉ោងរបស់ KH Group លោកអង្គញាបណ្ឌិតគឹមហៀងក្រុមប្រឹក្សាភិបាល KH Group ដែលរួមមានបរិយាវិមានសំណាងបរិយា KS Resident សំណាងឡែនខ្មែរ Real Estate Co Ltd និង KW Cambodia បានប្រកាសផ្ដល់ការលើកទឹកចិត្តពិសេសដល់ភ្នាក់ងារនិងបុគ្គលិកពេញម៉ោងដែលមានស្នាដៃល្អក្នុងក្រុមហ៊ុនរបស់លោកការលើកទឹកចិត្តពិសេសទាំងនោះមានដូចជា1អ្នកងារដែលអាចលក់វិឡានៅបរិយាវិមានសំណាងលើសពី3ឬ KS Resident and សំណាងឡែនលើសពី12នឹងត្រូវបានទទួលការអញ្ជើញធានានឹងចេញថ្លៃឲ្យទៅលេងអាមេរិកឬមើលបាល់ទាត់នៅអង់គ្លេសជាមួយអង្គការបណ្ឌិតគឹមហៀងនៅក្នុងឆ្នាំ2024 2បុគ្គលិកពេញម៉ោងនៅបរិយាវិមានសំណាងបរិយា KS Resident សំណាងឡែនខ្មែរ Real EstateState Co Ltd KW Cambodia អ្នកងារ KW Cambodia ទូទាំងប្រទេសព្រមទាំងភ្នាក់ងារដែលធ្លាប់លក់បានហើយនៅបន្តលក់បរិយាវិមានសំណាង KS Resident and សំណាងឡែនសុទ្ធតែទទួលបានសញ្ញាឆ្នោតដើម្បីចាប់យកផ្ទះដីទៅលេងអាមេរិកទៅលេងអង់គ្លេសនិងរង្វាន់លើកទឹកចិត្តជាច្រើនទៀតសូមទំនាក់ទំនង095 96 2000សម្រាប់បរិយាវិមានសំណាង0696,2000 សម្រាប់បរិយា KS Resident and សំណាងឡែន011,96,2000 សម្រាប់ KH Cambodia Agent 081,96,2000 សម្រាប់ក្រុមហ៊ុនខ្មែរ Real Estate មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍